តែម្ដងអំពើរៀលតាមបតផ្នែកនេះខ្លៃបើគេលុនចឹងហើយពេលណាខ្លៃណាពេលសាក់ពេលសាក់អូនងងទៅពេលណាពេលសាក់ឡានបាទពេលសាក់ឡានខាច់ចឹងបងម្ចាស់គេទៅណាទីណាមកចាំតាមបងអំពើរៀលបងមកចាំទៅមកពិចារណាគ្នាវាពូជវាផងចរិតប្រភេទនេះវាហៅវាកាច់តែឆ្កែគ្នាវាឆ្កែវាពូជអញ្ចឹងទៀត